ก็ส่งจุดสู้บนหัวนี้บ่จุดมือชมบาที่มือหนุ่มวิดีโอทำไมบ่วิดีโอมือนี้คือชมเลือกจะปีประเภทบอลมันใช่ต้องตะสาวสายบุญนะบ่คือจะปีสโลปีจมกรอมาบ่ตัวหงดาทางปีกุ๊บบ่ซองเรกุ๊บจัดกุ๊บฮานะโดยที่นี่ต่างกุ๊บไก่นึงคือสัตว์สาวสายบุญจังยินดีมือกับบอลเพลิงบอลไปต่อนี้ชมจังแน่นอนสายเพลิงได้เจนปีดมเพลิงนะบ่นี่คือจีดมเพลิงบ่คือบุญสายบ่ชมรีบรอปีสายที่มวยสายปอกขมายชนกระหอมนี่บ่คือจีสายเจนปีดมเพลิงโจลมันจะโตจำพวกสายปอกคิวชนเรื่องนี้เป็นคือจีสายมันจะติดบ่โจลมันจะโตให้จำพวกสายปีนี้เป็นสายปอซอนี่คือจีสายดมสะให้สำหรับล้างโจโจเด็กน้องยศบ่ให้สายปอเรื่องนี้ได้คือจีดมจังเกียงคือโจเด็กน้องยศเด็กนี่จังยังจับดามแต่เมื่อปปอนมันใช้บ่าวเวียนะเวลายังแทะเจนม้อคือสายนี้เป็นเพลิงนะบ่การตามดามบ่าวเวียคือสายนี้ปะหนึ่งมาในม้อคืออาจเป็นเพลิงให้ไปยังการเจ๊ยังปะยังอาจช็อตให้จำพวกสายนี้วิ่งคือยังอาจข้ามหนึ่งทั้งมันบางส่วนที่ยังอาจเป็นออมแมสนะเป็นออมแมสยังอาจบอกดังทาวิเคราะห์ที่มันเข้านะตัวแบบจีดมเพลิงก็ได้ไปยังเป็นออมแมสยังอาจบอกดังตอนตอนนี้ยังปราบจะปีวิธีเงี้ยๆโดยมันจับใบปลายออมแมสนะเวลายังแทะม้อคืออาจเป็นเพลิงไอ้จำพวกนี้ไม่คือยังไงทำมันคือวิชาติดนะช็อตตาช็อตจึงมันเยอะเนาะคือเบี่ยงเลยเป็นเพลิงนี่คือการตามตาติดมุ้ยก็ต้องมาที่คือยังโจจะมือโดยมันเนี่ยโตนี่ฮะคือจีโดยมันเนี่ยโตมันเนี่ยโตสองเร่มันเนี่ยโตกุ๊บคือđãโจในบ้านต่างๆนะบ้านทางปิชลามสโลหดเราจอกเรานะตัวใบจีสาวสายปีปิชลามธรรมดาสิบากละมุกบุญคือวิรุณออกจากบุญคืออาจปลาในบ้านต่างคือจับปีเอฟอันดิเพอโดยมันจะโตเซนะยังไงให้พวกห้องดาคือจับปีสโลปีจอกร้องคือปลาประบอนเพลงต่างๆให้มวยติดในปีใดยิงปลาโดยสายปรามนะวิดีโอนี้ชมเลือกโดยสายปรามสาวสายบุญสันบุญสายบุญนี้ที่มวยชมใจปีดมเพลิงแบบนี้นี่คือสายขมายชนกระหอบกันแล้วบางคนคือยิงต่อโจมานะแบบนี้คือเดี๋ยวยิงแค่มือดมเพลิงเป็นเพลิงให้ยิงต่อโจมาอันนี้สายมันจะติดจังยิงมาเมื่อโดยมันจะโตเคยได้มองว่านะสายปอกคิ้วชนเหลืองคือโดยมันจะติดสายมันจะติดยิงต่อโจมาติดมานะไอ้จมพูทันจะซอกสายใบเดียดสายใบนี้เอาปอสมบัติหลักยังไงสายปอคิวชนเหลืองนี่คือสายปอสมบัติหลักนี่คือจิกสายมาตัวยังอาจจับจอบตัวยังอาจจับจอบบ่ากุ้ยยังอาจจับจอบสไลด์หน้ากระบาลเอาแต่ใดในเรือตัวมันโตนั่นคือหาธรรมะตัวนะมาแล้วจมมือติดคือสายหมกบินนะสายปอกขมายชนเหลืองคือเยอะแต่โจกันตัวหมกบินนี่มานี่แล้วซอกสายมือติดคือจิกสายได้เจนปีมันจะโตบ่สายมันจะโตคือเจนปีทั้งหมดนี่เจนตัวเยอะมากนำไปบรรลุนะบ่ตัวป่าชมวยยังกองตะเสาในเลยเนาะบ่นี่ก็หลายกัดสอบมาคือเมียนมาในนงคือวิป่าชมวยมาเนาะมาสมบัติดักเนาะคือวิรลดนะเฮ้ยนี่คือสายเจนได้บ่cái hai làโจใบเจนปีนะยังไงแต่ปียังthời gianบรรลุนั่นคือยกสายปอซอป่าชมวยมาขมายชนซอป่าชมวยมามันคือรถไทยนี่คือจิกสายเป็นรถบ่อ้อยประตอมทิศยึงแต่มือสายปอขมาปอเลื้องนึงปอซอคือจิกสายซะนึงสายจะเกิดหมกจังในปีจังคือต่อโจโยดจังยึงแต่มือโยดออกนี้บ่โยดคือเชียร์ประเภทโยดซองโกเรหรือก็โยดกุ๊บไอ้แบบเถิดเนี่ยบ้านฉลามก็เถิดเนี่ยได้คือกับปอนซาวสายเบื้องหน้าเถิดตรงนั้นบ่ประตอมทิศยึงเถิดดังเป็นเพลย์จันดาเพลย์จันโจบ่เบี้ยนี่คือจีโยประเภทนี้คือวิโจใบจันมวยนะบ่ลักษณะโจมันในคลาสคือสายปอซอหลับโจโยดบ่จันปีดมเพลย์จังเกียงโจโยดหายสายปอเรื่องคือจันปีดมเพลย์จังเกียงโดยขี้โจโยดหายvì mà đòi dốtคือcái bài nó làm từ chỉ kiêng một muối đây nó trầu dột nó xài bò lưỡng ai trong cuộc xài mà đấy cứ đôi khi nó bắt chọp túa cái mặt túa chập chọp túa và nó automatคือmắt quaสมบัติหลักnóคือจับจอบตัวนะประเภทของดาgiống nhưจับจอบตัวหมาvàตอนมาติดยังมาเมื่อในซอกสายมวยติดนะvà cứ sáiปอกระหอมสายปอกระหอมนี่ได้คือวิจัยประโยชน์นี่บ่าวิจัยแต่สะกุยนะมุนหนึ่งกระดาษด้วยวิชลองการวิสิตมวยบ่า
ចេញពី P10 ចូលក្បាលគុយហើយនឹងបែកទៅកងតាក់សោណាដើម្បីភ្ជាប់ទៅខ្សែពណ៌ខ្មៅជាខ្សែចែកចាយប្រភេទហុងដាគឺចែកចាយនៅគ្រប់ទីកន្លែងតាំងពីសញ្ញោ supply day ណាបាទទាំងអស់ដែលត្រូវការភ្លើងតាំងពីដមីក្រោយដមីមុខណាជាគៀងមុខបាទពងមាស់អីហ្នឹងគឺមានភ្លើងគឺមានពណ៌ខ្មៅចែកចាយគ្រប់ទីកន្លែងគឺវាចែកចាយពេញតួម៉ូតូក្រុមម៉ូតូទាំងអស់ដែលត្រូវការភ្លើងណាគឺចេញពីកងតាក់សោបាទចូលកងតាក់សោខ្សែពណ៌ក្រហមណាចេញពីកងតាក់សោខ្សែពណ៌ខ្មៅនៅពេលដែលយើងកាច់សោបើវិញឥឡូវយើងទៅមើលកងតាក់សោទាំងអស់គ្នាបាទនេះគឺជាដល់វគ្គដុំសោហើយសោខ្សែ4គឺបែបនេះបងប្អូនគឺមានខ្សែពណ៌ក្រហមបាទចេញពីក្បាលគុយចេញពីដុំយោតមកចូលសោហើយនេះខ្សែពណ៌ខ្មៅខ្សែចែកចាយហើយនេះគឺជាខ្សែផលិតដែលចេញពីម៉ាញ៉េតូបាទហើយនេះវិញគឺជាខ្សែសម្បកលឹកខ្សែម៉ាស់តួណាបាទឥឡូវចំពោះទៅពេលយើងកាច់សោបិទគឺខ្សែពណ៌ខ្មៅឆ្នុតសគឺភ្ជាប់ជាមួយនឹងខ្សែពណ៌សម្បកលឹកដើម្បីផលិតបាទនៅពេលយើងកាច់សោបើកណាកាច់សោបើកគឺធ្វើឲ្យខ្សែពណ៌ក្រហមដែលចេញពីក្បាលអគុយមុននឹងចេញពីក្បាលអគុយគឺវាឆ្លងកាត់ពី11មកចូលសោណាហើយវាភ្ជាប់ជាមួយនឹងខ្សែពណ៌ខ្មៅដើម្បីចែកចាយភ្លើងគ្រប់ទីកន្លែងណាតាំងពីប្រព័ន្ធសញ្ញោប្រព័ន្ធ display បាទដកតែរលាទេគឺរលានេះគឺម៉ាស់ទេណាបងប្អូនបាទរលាគឺម៉ាស់ទេរលាចាំម៉ាស់ប្រព័ន្ធសោខ្សែ4នេះបាទតែប៉ុណ្្នឹងទេបាទអញ្ចឹងវីដេអូនេះដែរយើងទៅមើលពីប្រព័ន្ធបញ្ឆេះវិញណាអានេះគឺគ្រាន់តែខ្ញុំចង់បញ្ជាក់ពីសោខ្សែ4ឥឡូវយើងទៅតាមដានប្រព័ន្ធដែលម៉ូតូអត់ឆេះណាឥឡូវនេះដល់វគ្គដែលយើងត្រូវតាមដានម៉ូតូអត់ឆេះហើយការតាមដានម៉ូតូអត់ឆេះនៅពេលដែលយើងមិនចាំបាច់ទៅគឺមានអូម៉ែលក៏បានឬក៏មានអូម៉ែលយើងអាចវាស់ភ្លើងក៏បានដែរណាប៉ុន្តែនៅពេលដែលយើងធ្វើការជួសជុលតែម្ដងគឺយើងត្រូវការតាមដានមានពីរប្រភេទបើសិនជាម៉ូតូហ្នឹងមានក្បាំងមានអីយើងពិបាកក្នុងការដោះគឺយើងទៅតាមដានពីចុងមកមុនណាប៉ុន្តែបើសិនជាម៉ូតូហ្នឹងអត់មានខោអាវទេអញ្ចឹងយើងអាចតាមដានពីក្រោយទៅមុនក៏បានឧទាហរណ៍ថានៅពេលដែលម៉ូតូដូចខ្ញុំនេះគឺអត់មានខោអាវទេណាអញ្ចឹងយើងអាចតាមដានពីដុំភ្លើងយកតែម្ដងបាទតើខ្សែចូលដុំភ្លើងមានអត់ណាយើងត្រូវមើលបែបនេះបាទតើខ្សែចូលពីដុំភ្លើងមានអត់ចេញពីដុំភ្លើងចូលដោយម៉ាញ៉េតូមានអត់យើងធាក់មើលខ្សែមកយើងធាក់មើលណាយើងធាក់ប៉ះជាមួយម៉ាស់មកទៅពេលប៉ះកន្លែងនេះក៏បានប៉ះកន្លែងហ្នឹងឲ្យទៅជាដែកណានៅលើទូម៉ូតូហ្នឹងយើងធាក់មើលតើមានភ្លើងអត់បើសិនជាមានណាហ្នឹងហើយអូខេនៅពេលដែលយើងឃើញមានគឺយើងត្រូវតាមដានមើលណាមិនបានវាអត់ភ្លើងបន្តទៀតយើងត្រូវមើលម៉ាញ៉េទិកដូចខ្ញុំបានប្រាប់អញ្ចឹងយើងអាចវាស់ក៏បានយើងអាចខំក៏បានណាយើងខំដៃយើងប៉ះជាមួយម៉ាស់យើងយកដៃខំគឺវាអត់ឆក់ខ្លាំងទេម៉ាញ៉េទិកនោះគឺវាគ្រាន់តែស្ពឹកតិចតិចទេគឺវាអត់ឆក់ដូចដុំភ្លើងទេតែហាមប៊ីមដុំភ្លើងណាបាទតែប៊ីមដុំភ្លើងគឺឆក់ហើយគឺញាក់ជើងហើយណាបាទហើយមួយទៀតគឺខ្សែម៉ាស់តែមានចូលទេបាទហ្នឹងហើយបើយើងបារម្ភខ្លាចវាមិនចូលយើងអាចចាប់ពីសាកល្បងបានហ្នឹងហើយហើយមួយទៀតគឺខ្សែផលិតនេះតើវាដាច់ចាញ់ពីម៉ាស់នៅជួនកាលវាអាចនឹងអត់កាច់សោបាត់បិទមែនណាបើពិតមែនប៉ុន្តែវាអត់បានផ្ដាច់ទេអញ្ចឹងយើងត្រូវសាកល្បងគឺផ្ដាច់ចោលហើយយើងមើលខ្សែមកប៊ីនណាព្រោះម៉ាស់បើយើងតមានថាម៉ាញ៉េទិកមានហើយម៉ាស់មានហើយភ្លើងមានហើយតើមកប៊ីនចេញអត់បើមកប៊ីនអត់ចេញទេដុំភ្លើងមានអូខេម៉ាញ៉េទិកមានម៉ាស់មានចូលហើយខ្សែផលិតគឺអត់តចូលអីទេអូខេខ្សែផលិតអត់តចូលអីទេអញ្ចឹងគឺយើងត្រូវធាក់មើលបើធាក់ទៅប៉ះជាមួយម៉ាស់តើម៉ាញ៉េតូហ្នឹងបានបញ្ជាភ្លើងចេញមកដែរឬទេបើវាអត់មានភ្លើងទេគឺម៉ាញ៉េតូហ្នឹងមានបញ្ហាហើយយើងអាចយកម៉ាញ៉េតូថ្មីយកមកដូរបានណាបើសិនជាភ្លើងនេះមានវិញអូខេបើភ្លើងនេះមានខ្សែពណ៌ខ្មៅឆ្នូតលើងនេះមានអញ្ចឹងគឺយើងត្រូវតទៅចូលនឹងដូចម៉ាក់បាទដូចក្រោយមកប៊ីនដែលនេះបាទឥឡូវយើងទៅមើលកន្លែងមកប៊ីនច្បាស់តែម្ដងបាទនេះគឺយើងយកខ្សែពណ៌ខ្មៅឆ្នូតលឿងនេះបាទពណ៌ខ្មៅឆ្នូតលឿងនេះតចូលមកប៊ីននឹងហើយមកម៉ាស់នេះគឺម៉ាស់គឺជាប់តួនេះណាបងប្អូនណាម៉ាស់យើងអត់មានបញ្ហាប្រមអីទេបាទសំខាន់គឺឲ្យវាជាប់នឹងតួតែបើដុំភ្លើងពួកវែលឆ្លាមអីគឺយើងចាប់ខ្ចៅហើយអញ្ចឹងវាជាប់តួជាស្រេចហើយយើងត្រូវការតែខ្សែភ្លើងពណ៌ខ្មៅឆ្នូតលឿងមួយទេដើម្បីឲ្យចូលទៅមកប៊ីនណាហើយយើងធ្វើការធាក់បាទតបើជាប់រួចហើយយើងត្រូវធ្វើការធាក់គឺយើងអាចដកខ្សៀចេញបាទហើយយើងធាក់មើលភ្លើងបើអត់មានភ្លើងមានន័យថាមកប៊ីននឹងខូចអូខេបាទនេះគឺជារបៀបងាយៗដោយពុំចាំបាច់ប្រើអូម៉ែតឬក៏ការស្រាវជ្រាវអីវែងឆ្ងាយទេបាទនេះគឺតាមដានពីក្រោយពីដើមមកចុងវិញណាបាទឥឡូវវិធីទី2នៅពេលដែលម៉ូតូគេមានខោអាវអូខេនៅពេលដែលម៉ូតូគេមានខោអាវណាបាទយើងទៅមើលម៉ូតូដែលមានខោអាវយើងត្រូវតាមដានបែបនេះវិញ
បាទនៅពេលចាប់ផ្ដើមដំបូងគឺយើងត្រូវដកមើលខ្សែប៊ូស៊ីសិនពេលដែលម៉ូតូគេថាអត់ឆេះគឺយើងត្រូវតាមដានបែបនេះហើយផ្នែករបស់យើងណាផ្នែករបស់យើងគឺសម្លឹងទៅមើលរូម៉ាណេនេះផ្លាច់គេបាត់សាំងអូខេហើយយើងយកទូរទស្សន៍មកមូសាំងកន្លែងនេះខាងបាត់បែនេះតើវាមានសាំងអត់ណាហើយយើងមើលផ្នែកយើងមើលទៅបិទមើលទៅ air ខ្លាច់គេបិទ air បាទបន្ទាប់ពីនឹងហើយយើងត្រូវទៅមើលនៅភ្លើងអូខេផ្នែកយើងគឺពេលដែលយើងកាន់មកនោះគឺយើងកាន់ទីប17មួយហើយនឹងទូរទស្សន៍ដើម្បីមើលតើសាំងបាត់បែមានអត់តើសាំងគេធ្លាក់ចូលអត់ណាហើយបន្ទាប់ទៅយើងធាក់មើលភ្លើងអូខេនៅពេលដែលធាក់ទៅបើមានភ្លើងយើងត្រូវមើលប៊ូស៊ីណាយើងត្រូវដោះប៊ូស៊ីមកដាក់មើលវាតើភ្លើងវាឲ្យគ្រប់ឬក៏មានភ្លើងអត់ឬក៏ប៊ូស៊ីនឹងឆ្លងភ្លើងឬក៏ងាប់ចំពោះណាម៉ូប៊ីលនឹងមានភ្លើងទេអូខេបើម៉ូប៊ីលនឹងអត់មានភ្លើងគឺយើងត្រូវទៅមើលបាទយើងត្រូវធាក់មើលធាក់ទៅមានភ្លើងយើងត្រូវមើលប៊ូស៊ីតែបើអត់ភ្លើងយើងត្រូវតាមដានវិញបាទយើងត្រូវការតាមដានអញ្ចឹងត្រូវទៅមើលដោយកន្លែងម៉ាញ៉េតូមិញហ្នឹងឥឡូវតាទៅមើលដូចម៉ាញ៉េតូទៀតបាទនេះគឺជាខ្សែពណ៌ខ្មៅស្នូតលឿងមិញហ្នឹងគឺយើងធាក់ណាធាក់ហើយយកប៉ះជាមួយម៉ាតួអូខេបើសិនជាអត់មានអញ្ចឹងយើងមិនអាចសន្មតថាម៉ាញ៉េតូបាទយើងមិនត្រូវតន់ហ៊ានថាម៉ាញ៉េតូគេខូចទេយើងត្រូវមើលដូចមើលក្បាលដូចហើយទីបន្តទៀតយើងត្រូវការនេះមើលអាខ្សែផលិតនេះខ្លាច់វាប៉ះជាមួយម៉ាស់ហ្នឹងហើយយើងអាចផ្ដាច់វាសិនឬក៏យើងអាចដកវាសិនណាដកខ្សែនឹងចេញមួយហើយយើងធាក់មើលតើមានអត់បន្តមកទៀតបើសិនជាអត់មានទៀតអញ្ចឹងយើងត្រូវតាមដានណាអាហ្នឹងគេហៅតាមដានពីចុងមកមុនដំបូងខ្ញុំតែតាមដានពីខោឡើងទៅលើឥឡូវពីលើចុងមកខោវិញណាបាទអញ្ចឹងយើងត្រូវការមើលភ្លើងចេះឲ្យចូលម៉ាញ៉េតូមានអីគេខ្លះបាទចូលខ្សែម៉ាញ៉េតូគឺមាន3ទី1គឺម៉ាស់ទី2ម៉ាញ៉េទិកទី3គឺដុំភ្លើងណាបាទហើយខ្សែចេញគឺ2ខ្សែពលុត1និងខ្សែម៉ូប៊ីល1យើងមើលខ្សែចេញពីម៉ូប៊ីលហើយយើងមើលខ្សែចេញដែលទៅយកម៉ាស់ខ្លាចវាប៉ះម៉ាស់ពេលយើងកាច់សក់បើកមែនប៉ុន្តែវាអាចនឹងឆ្លងប៉ះម៉ាស់អីចឹងយើងត្រូវមើលវាដកវាចេញឬក៏យើងអាចកាត់វាសិនដើម្បីចង់ថាមានម៉ាញ់តូមានភ្លើងអត់បាទបើយើងអត់តន់ចង់កាត់ខ្សែពីហ្នឹងគឺយើងត្រូវការមើលដុំភ្លើងតែម្ដងបាទនេះខ្សែពណ៌ខ្មៅឆ្នូតក្រហមនេះយើងសាកផ្ដាច់វាមើលហើយកន្លែងដូចយើងដោតខ្សែក៏បានហើយបើរបស់ខ្ញុំនេះគឺលក្ខណៈគេកាត់ស្លាប់ចឹងណាបាទអញ្ចឹងយើងធាក់យកតែម្ដងធាក់មើលទៅបើសិនជាអត់ភ្លើងណាអញ្ចឹងបើអត់ភ្លើងគឺមានន័យថាមកមាញ់មិនតន់អានថាវាខូចអីយើងត្រូវដោះវាមើលបាទយើងត្រូវដោះវាមើលដើម្បីវាស់ខ្សែភ្លើងហ្នឹងអូខេបាទវាស់ខ្សែភ្លើងហ្នឹងទៅឬក៏មានអូម៉ែត្រយើងអាចវាស់ភ្លើងដុំភ្លើងហ្នឹងតើមានភ្លើងអត់ណាហើយបើសិនជាយើងធាក់ទៅវាអត់មានភ្លើងអញ្ចឹងយើងអាចទៅដោះមើលបើសិនជាខ្សែហ្នឹងធម្មតាយើងមើលទៅបើសិនជាយើងមានអូម៉ែត្រយើងវាស់បើសិនជាអត់យើងសាកយកខ្សែអាគុយរបស់យើងហ្នឹងណាយើងចាប់ជាមួយហ្នឹងហើយយើងជាប់កន្លែងហ្នឹងទៅតើវាមានភ្លើងដើរភ្លឺអត់បើខ្សែហ្នឹងអត់អីទេមានន័យថាដុំភ្លើងហ្នឹងខូចណាបាទមួយទៀតគឺម៉ាញ៉េទិកបើសិនជាម៉ាញ៉េទិកជួនកាលបើពួកសង្ការ៉េវាញើយដែរវាអាចបែកម៉ាញ៉េទិកចឹងណាបាទការតាមដានគឺមានតែប៉ុណ្្នឹងទេដួលម៉ាស់យើងតចូលមកបើសិនជាអត់ម៉ាស់យើងតចូលបាទបន្ទាប់ពីម៉ាស់យើងតចូលខ្សែចូលទាំង3នឹងមើលឃើញអស់ហើយណាបើនៅតែអត់មានទៀតដុំភ្លើងមានវិញមានន័យថាម៉ាញ៉េតូនេះខូចណាប៉ុន្តែបើដុំភ្លើងអត់យើងត្រូវតែមើលដុំភ្លើងអូខេវីដេអូមួយនេះវាដូចជាវែងដែរហើយអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាបាទវីដេអូដែលលម្អិតអំពីប្រព័ន្ធភ្លើងបញ្ឆេះរបស់កុងតាក់សោខ្សែ4ឬក៏ម៉ូតូ02ចុះមកក្រោមឆ្លាមវែវស៊េរីគប់ហ្នឹងគឺដូចគ្នាទាំងអស់អញ្ចឹងបងប្អូនអាចសិក្សាតាមហ្នឹងទៅចំពោះអ្នកដែលអត់ចេះគឺវិធីនេះគឺងាយស្រួលបំផុតណាបាទអរគុណចំពោះការចូលរួមទស្សនាកុំភ្លេចជួយចុច like និង subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីជាបន្តបន្ទាប់ពីខ្ញុំបាទ Channel GN សូមជម្រាបលាជូនពរសំណាងល្អទាំងអស់គ្នា